បាទសួស្តីបងប្អូនទាំងអស់គ្នានេះជាទីតាំងមួយកន្លែងដែលយើងចុះមកធ្វើការរៀបចំប្រព័ន្ធការពារសត្វកាដៀបាទអញ្ចឹងទីតាំងនេះជាប្រភេទបន្ទប់ផ្ទះសំណាក់បាទអញ្ចឹងទីតាំងនេះគឺមានដេកច្រើនដែលយើងគួរតែការពារទុកមុនអញ្ចឹងបើសិនជាបងប្អូនមានបំណងសាងសង់អឺ គ្រប់ប្រភេទសំណង់នៅសាងសង់ថ្មីណាបាទបងប្អូនអាចធ្វើការតំណតំណងមកពួកយើងបានដើម្បីធ្វើការការពារទុកមុនសម្រាប់សំណង់ថ្មីរបស់បងប្អូនផ្ទាល់តែម្ដងបាទអញ្ចឹងដោយទីតាំងនេះគឺយើងចុះមកធ្វើការបាញ់ថ្នាំនៅផ្ទៃបាតនឹងទាំងមូលតែម្ដងហើយមានជាប្រព័ន្ធតយោបន្ថែមដែរដើម្បីបាញ់ថ្នាំប្រើប្រាស់បានរហូតតែម្ដងនៅរយៈពេលមួយដែលក្រុមហ៊ុនកំណត់ជូនបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការតាក់ទងនឹងសេវាកម្មរៀបចំប្រព័ន្ធការពារសត្វកាដៀទុកមុនបងប្អូនអាចធ្វើការតំណតំណងមកបានបាទពួកយើងមានជំនាញបច្ចេកទេសរយៈពេលច្រើនឆ្នាំក្នុងការរៀបចំប្រព័ន្ធការពារសត្វកាដៀទុកមុនជូនអតិថិជន25ខេត្តក្រុងតែម្ដងអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការណាមួយតាក់ទងនឹងសេវាកម្មរៀបចំប្រព័ន្ធការពារសត្វកាដៀដូចជាសេវាកម្មកម្ចាត់កាដៀបងប្អូនអាចធ្វើការតំណតំណងមកបានបាទសូមអរគុណ។